អ្នកទាំងអស់គ្នាខ្ញុំបតីត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺយើងមករៀបអីវ៉ាន់ដើម្បីទៅដើរលេងនៅស្រុកក្រៅដោយសារខ្ញុំនឹងមាន trip ទៅប្រទេសថៃរយៈពេល4ថ្ងៃ3យប់អញ្ចឹងខ្ញុំគិតថាខ្ញុំនឹងរៀបចំវ៉ាលីហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថាអូខេធម្មតាខ្ញុំរៀបវ៉ាលីមិនអីមិនហើយមាន tip ខ្លះៗសម្រាប់អ្នកទាំងអស់គ្នាហើយយ៉ាអញ្ចឹងមកអ្នកទាំងអស់គ្នាចង់ដឹងថារៀបចំម៉េចតោះយើងចាប់ផ្ដើមដោយសារលើម៉ោង10ហើយខ្ញុំត្រូវទៅដល់ពលានម៉ោង1អញ្ចឹងអូខេទាំងអស់គ្នាអញ្ចឹងសម្រាប់ trip ហ្នឹងខ្ញុំប្រើវ៉ាលីរបស់ Lock and Lock ហើយអានេះទំហំតូចជាងគេរឿងដំបូងដែលខ្ញុំចាប់ផ្ដើមធ្វើមុនពេលរៀបអីវ៉ាន់គឺគិតទុកថាថ្ងៃទី1ពាក់អីថ្ងៃទី2ពាក់អីថ្ងៃទី3ពាក់អីជៀសវាងយើងយកអីវ៉ាន់ទៅឆឹងពេកហើយបន្ទាប់មកយើងមកបត់កៅអៅហ្នឹងដាក់ចូលក្នុងវ៉ាលីរបស់យើងហើយសម្រាប់របៀបបត់គឺខ្ញុំបត់ធ្វើម៉េចឲ្យវារៀងតែប៉ែតដោយសារខ្ញុំចង់ដាក់កៅអៅហ្នឹងធម្មតាគឺខ្ញុំដាក់ឲ្យវាស្មើជាមួយនឹងកែមវ៉ាលីរបស់យើងហើយដាក់តាមថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ហើយបន្តមកខ្ញុំដាក់មួកហើយនឹងខាងសាំដៃគឺខ្ញុំដាក់កៅអៅគេងព្រោះដល់ពេលយើងទៅដល់អូតែលទោះអត់មានទូដើម្បីព្យួរកៅអៅក៏ដោយគឺយើងអាចបើកវ៉ាលីមកគឺមានកៅអៅស្រាប់គ្រាន់តែដកមកគឺឃើញកៅអៅហ្មងហើយសម្រាប់កៅអៅខ្នងគឺខ្ញុំដាក់នៅក្នុងនេះដោយសារអ្នកទាំងអស់គ្នានិយាយទៅយើងអាចមើលដឹងឯថាពេលខ្លះយើងអាចនឹងត្រូវបើកវ៉ាលីនៅកណ្ដាលចំណោមគេអញ្ចឹងយើងអាចដាក់នៅក្នុងហ្នឹងវាមានសុវត្ថិភាពអញ្ចឹងសម្រាប់ខាងកៅអៅគឺយើងរួចរាល់ហើយយើងហិតវាឲ្យណែនដើម្បីកុំឲ្យនៅពេលដែលយើងបើកមកគឺវាអញ្ញាញ៉ៃឲ្យមានសំណាប់ធ្នាប់ហើយបន្ទាប់មកយើងមក pack make up skin care ហើយនឹងរបស់ប្រើក្នុងកន្ទប់ទឹកហើយធម្មតាខ្ញុំប្រើកាបូបពីរនេះហើយសម្រាប់ skin care ហើយនឹងរបស់ប្រើក្នុងកន្ទប់ទឹកគឺខ្ញុំប្រើនៅជាមួយកាបូបមួយនេះដោយសារអាមួយនេះវាលក្ខណៈថាកស៊ូអញ្ចឹងដោយសាររបស់ប្រើក្នុងកន្ទប់ទឹកហើយក៏ដូចជា skin care ហ្នឹងភាគច្រើនវាមានជាតិទឹកច្រើនវាអាចបែកអាចអីចឹងប្រើនៅក្នុងហ្នឹងវាការពារកុំឲ្យវានៅពេលឧទាហរណ៍ថាវាបែកអីចឹងទៅវាអត់ប៉ះពាល់ជាមួយរបស់យើងអីផ្សេងទៀតហើយសម្រាប់ស្ពូសម្រាប់អីធម្មតានៅពេលដែលខ្ញុំយកទៅគឺខ្ញុំចូលចិត្តម្លែកវាដាក់ចូលទៅក្នុងដប traveling size នេះចឹងទោះបីវ៉ាលីដែលខ្ញុំពងរៀបចំហ្នឹងគឺដាក់ទៅ check in ក៏ដោយដាក់ទៅក្រុមយន្តហោះប៉ុន្តែធម្មតាគឺសម្រាប់ស្ប៊ូសម្រាប់អីគឺខ្ញុំអត់យកទៅទាំងដបទេព្រោះអីយកទៅទាំងដបវាធ្ងន់វាចំន័យថាវាធ្វើឲ្យឆ្អៀតវ៉ាលីយើងហើយបើវាបែកអីចឹងវាមានគ្រោះថ្នាក់ធ្ងន់ហ្មងហើយម្យ៉ាងទៀតកាន់តែស្រួលជាងនឹងទៀតអ្នកទាំងអស់គ្នាបាច់ផ្ទេអីបាទអ្នកទាំងអស់គ្នាអាចសំទុក tester ឬក៏អ្នកទាំងអស់គ្នាអាចទិញធម្មតា brand ខ្លះគេមានផលិតហ្មងសម្រាប់ចំណុះសម្រាប់យើងយកទៅដើរលេងអីចឹងគឺយើងអាចយកហ្នឹងទៅយើងយកទៅតាមខ្លួនទៅងាយស្រួលហ្មងតូចហើយយើងអាចសំ space យើងសំគីឡូបានហើយចំណុចសំខាន់មួយទៀតគឺយើងត្រូវ pack ឆែដថ្មីហើយឆែដថ្មីខ្ញុំគឺធម្មតានៅពេលដែលមាន trip អីចឹងគឺភាគច្រើនយកមានប្រអប់ទៅដោយសារមានប្រអប់យើងអាចដាក់វានៅលើឡាបូអីបាននិយាយទៅងាយស្រួលក្នុងការទុកដាក់វាមានអនាម័យហើយបន្ទាប់មកយើងមករៀបចំ make up សម្រាប់ make up ខ្ញុំប្រើកាបូបមួយនេះហើយនិយាយទៅ make up គឺប្រហែលគ្នាជាមួយ skin care ដូចគ្នាខ្ញុំព្យាយាមយកtester ទៅឬក៏traveling size ទៅហើយសម្រាប់ color ភ្នែកភាគច្រើនព្យាយាមយក palette ទុយទៅហើយមួយទៀតគឺយកតែ palette ដែលធម្មតាគឺខ្ញុំយក palette មួយពណ៌ bling សុទ្ធនេះ golden state ដោះម៉ាញឲ្យតែមាន trip គឺយកទៅរហូតព្រោះពណ៌ហ្នឹងគឺមួយ palette ហ្នឹងគឺផ្លេកទាំងអស់ហើយមួយទៀតរបៀបលក្ខណៈពណ៌ matte ពណ៌អត់មានផ្លេកនិយាយទៅអានេះវាពណ៌ peach ចឹងអាចប្រើរហងៃបានហើយធម្មតាភាគច្រើនទៅ trip ចឹងគឺផាត់តែពណ៌ peach ហ្នឹងឯងចឹងសម្រាប់ជក់ផាត់មុខគឺដូចគ្នាខ្ញុំយកតែជក់ដែលខ្ញុំត្រូវការប្រើយកទៅឯងហើយធម្មតាខ្ញុំមានប្រអប់ចូលមួយទៀតដើម្បីដាក់របស់របរទុយដូចជាស្លៃជូតមុខស្លៃត្បាល់ត្រចៀកអីហ្នឹងហើយក៏ដូចជាតាគៀបគៀបសក់អីហ្នឹងដោយសារព្រោះអីបើយើងដាក់នៅខាងក្រៅវាអាចបែកវាអាចអីចឹងនៅក្នុងហ្នឹងប្រអប់ចូលចឹងវាអត់បែកទេហើយក៏ដូចជាដាក់ថ្នាំទៅអីចឹងព្រោះយើងដាក់ស្គួរយើងអត់ដឹងអីថាយើងអាចទៅរកថ្នាំនៅណាភ្លាមបានហើយសម្រាប់ស្បែកជើងដែលយើងយកទៅជាមួយហ្នឹងគឺធម្មតាគឺខ្ញុំដាក់ថង់ដើម្បីកុំឲ្យវាប្រឡាក់ជាមួយនឹងអីផ្សេងទៀតហើយបន្ទាប់មកគឺខ្ញុំតែងតែយកក
cái sai poco khuẩn ánh tờ vậy tới dương ọt ai chưa chạy bàn ấy than nơi ô tay nâng cái sai poco ai phở bàn rồi còn mà dương ai tha tới cái này nâng ọt mình cái sai poco rồi còn mà chẳng cứ thầm ná cứ nhung tan tại do cái sai poco tới hái một tiết cứ vô việc đạn nơi lửa cái này make up rồi hay nâng là bỏ phở phè không có tục tập gì tới bị ai tục mà xa tiệt bờ ưu tiên họ tha miệng ấy bài cái chân tới vì thở cho mùi nâng cái say poco nâng sân ok chân sẽ mẹ phần này nâng cứ rơi rò lên kia chân hai dương bật ở khả năng máu đầm bay cầm ao vía đầm bay nhận bạc và lý tới vía chủ hái sẽ mẹ bạc lạnh cặp bài nâng cứ thò mà ná cứ nhung đã thằng gì tới thằng nâng sẽ mẹ tục cho bài chân rồi có cho cả ai đại dương bẹ hai nâng gì tới vía mi là nào mày mọn hái nâng nhóm đã sổn trường nâng lại nào chân sẽ mẹ ca riêng xong mày bạn ta đã lên sau kèo dết rồi rồi lấy ok này tao kia chân sẽ mẹ video ngày ní cứ chọc vào năng ấy ở cùng mình tên này tao kia để ban video nâng hay giờ tới để sang tam phân như mình cùng rộn tha trong thọt rồi ai bạn mới tới đây nhung do tam luôn nằm bay lang nhuyễn ho là biểu nhung hiệp trong bàn tay vi hình ngay hay nhung hình khói phết trong bài này tao kia trong khơi này tao kia ai comment khang khóm nhung ai vừa video nâng mới tiết sẽ mẹ tao kia đi chân giá hay video này tao kia complete like này tao kia ping chất hay follow ខ្ញុំនៅក្នុង social media របស់ខ្ញុំជួបគ្នាក្នុងសប្តាហ៍ក្រោយបាយបាយ